ยะเตวตาสันติวิหารเวียเสนีเทวเปคะเรปุถิคะเรตะหังตะหังเทวดาทั้งหลายไอ้นามเมียนปรากฏได้ในក្នុងទីវត្តយាទីនៅនៃសំអៃតោធឿនព្រះសទ្ធោអៃតោធឿនព្រះពោធិព្រះក្នុងទីនោះនោះតាធម្មទាននេអ្នកប្រវាន់ទៅពោជិតាទេវតាទាំងឡាយនោះជាបុគ្គលគឺយើងទាំងឡាយពោជាហើយដោយធម្មទានសោធម្មការោន្តេធវិហារមន្តលេចូលធ្វើនៅសួស្តីក្នុងមណ្ឌលនៃវត្តជាទីនៅនៃសំនិធេរាចាមច្ឆានវតាចាភិក្ខវោភិក្ខុទាំងឡាយជាថេរៈក្តីជាបណ្ដាក្តីទើបនឹងបួសថ្មីស្តីសារាមិកាទានបតីឧបាសកាឧបាសកនិងឧបាសិកាទាំងឡាយដែលជាម្ចាស់នៃទានព្រមទាំងអារាមិកជនគឺញោមវត្តក្តីទាមាចតេសានិកមាចឥសរាជនទាំងឡាយដែលជាអ្នកស្រុកក្តីជាអ្នកប្រទេសក្តីជាអ្នកនិគមក្តីដែលជាឥសរាជាធំក្តីសម្បាណភូតាសុគតាប្រវាន់ទុតេសាទាំងឡាយនោះនោះចូលឲ្យបានដល់នៅសេចក្តីសុខជាលាពុជាយេបច្ចៈអន្តសម្ភវាសង្សេតជាតាអថាវោបកបាទេកាមួយវិញទៀតសត្វទាំងឡាយឯណាដែលជាជាលាពុជាកំណើតក្តីដែលជាអន្តជាកំណើតក្តីដែលជាសង្សេតជាកំណើតក្តីដែលជាឧបបាទេកាកំណើតក្តីនៃយានិកាំងធម្មបរាំងបដិចតេសព្វេបិទុក្ខាសក្ការន្តុសង្ឃាយ៉ាងសត្វទាំងឡាយទាំងអស់នោះកាលបើបានអាស្រ័យនៅធម៌ដ៏ប្រសើរជានៃយានិកាធម៌ហើយចូលធ្វើនៅធម៌ជាគ្រឿងអត់ទៅនៃគ្រប់ចោថាទុតិរង្សតាំងធម្មោសូមឲ្យធម៌របស់សប្បុរសទាំងឡាយឋិតនៅអស់កាលយូរអង្វែងទៅធម្មតរាជបុព្វលាបុគ្គលអ្នកត្រត្រង់នៅធម៌ទាំងឡាយចូលឋិតនៅអស់កាលយូរអង្វែងទៅសង្ឃោហោទុសសញ្ញៈគូវៈសូមប្រសង់ព្រមព្រៀងគ្នាអត្ថាយចៈហេតាយចៈដើម្បីសេចក្តីចម្រើនផងដើម្បីសេចក្តីសម្រេចផលប្រយោជន៍ផងអមហេរៈខតុសត្វធម្មោសត្វពេពេធម្មចារិណោសូមព្រះសត្វធម្មរសានៅយើងទាំងឡាយសូមរសានៅអ្នកដែលប្រព្រឹត្តធម៌ទាំងឡាយទាំងអស់ផងវត្តធម្មសម្បាបុណ្យយា